ម្ដាយខ្ញុំប្រាប់ថាលងឹតអាចភ្លឺបានយប់នេះពេលងូតទឹកហើយញ៉ាំបាយហើយសួរខ្លួនឯងមួយម៉ាត់ថាខ្ញុំជាស្អីខ្ញុំជាអ្នកណាចម្លើយទី1គឺខ្ញុំជាសិស្សសាមញ្ញហើយបានសួរថែមទៀតថាតើសិស្សត្រូវធ្វើអ្វីខ្លះណែសិស្សត្រូវរៀនដើម្បីរៀបជីវិតដូច្នេះពីស្អែកទៅអត់មានពាក្យហៅថាពិបាកនឹងការសិក្សាប្រឡងពិបាកការងារសិក្សាច្រើនអត់ត្រូវមានពាក្យនឹងតទៅទៀតទេព្រោះយើងជាសិស្សគេមិនដាលយកមនុស្ស60ឆ្នាំមកឲ្យប្រឡងបាក់ឌុបទេអត់មានទេព្រោះយើងជាសិស្សហើយបានត្រូវរៀនត្រូវរៀបត្រូវប្រឡងបាក់ឌុបក្រន់តែបូនដកគំនិតអវិជ្ជមាននេះចេញកម្លាំងអនុភាពមានពេញខ្លួនដើម្បីរៀនរៀបជីវិតដូច្នេះការអប់រំនេះធំធេងណាស់មនុស្សអាចប្រែក្លាយបានផ្លាស់ប្ដូរជីវិតបានដោយសារតែការអប់រំមួយគត់ហើយជាពិសេសយើងជាអ្នកស្រុកស្រែជនបទត្រូវមានសម្បញ្ញៈថាយើងត្រូវផ្លាស់ប្ដូរតាមរយៈការអប់រំនេះអ្នកប្រៃដល់ក្នុងម្នាក់នេះអតីតជាអ្នកធាក់ស៊ីក្លូននៅទីក្រុងភ្នំពេញម្ដាយទូលស្វាយលក់នៅទីក្រុងភ្នំពេញប៉ុន្តែពេលខ្ញុំជាសិស្សយកចិត្តទុកដាក់ជាទីបំផុតខ្ញុំធាក់ស៊ីក្លូយកលុយបង់ថ្លៃសាលារៀនហើយយកលុយចិញ្ចឹមជីវិតម្ដាយខ្ញុំប្រាប់ថាលងឹតអាចភ្លឺបានធាក់ស៊ីក្លូកូនមានលុយបង់ថ្លៃសាលារៀនចិញ្ចឹមកាពះហើយតាមរយៈការរៀនសូត្រកូនអាចផ្លាស់ប្ដូរជីវិតបានណាធាក់ស៊ីក្លូឆ្នាំ1973ដាក់ភៀវនៅសន្តាគារផ្កាយ5នៅទីក្រុងភ្នំពេញ20ឆ្នាំក្រោយមនុស្សដដែលដើរចូលសន្តាគារនៅម្ដងទៀតជារដ្ឋមន្ត្រីក្រសួងទេសចរនេះជាសារចូលទៅក្នុងសម្បញ្ញៈរបស់ប្អូនថាប្អូនអាចធ្វើបានក្នុងលោកនេះអត់មានបែងចែកភ្នំពេញនិងព្រៃដំថ្នឹងទេអត់មានបែងចែកកូនអភិជននិងកូនអ្នកក្រីក្រវាលស្រែជនបទព្រៃដំថ្នឹងអត់បែងចែកជាដាច់ខាតអ្នកព្រៃដំថ្នឹងក៏អាចក្លាយជាមនុស្សមានកិត្តិយសគេឈ្មោះក្នុងសង្គមបាទដូចគេដូចឯងប៉ុន្តែត្រូវរៀបត្រូវរៀនពេលយើងជាកូនសិស្សយើងមានការទទួលខុសត្រូវនៅលើស្មារតីទទួលខុសត្រូវទី1ចំពោះម្ដាយឪពុកបងប្អូនដែលខំខ្ចប់ខំវិចខំរកមជ្ឈបាយគ្រប់បែបយ៉ាងដើម្បីយើងមកអង្គុយថ្ងៃនេះម្ដាយឪពុករំពឹងទុកថា10ឆ្នាំទៀត20ឆ្នាំទៀតបងប្អូនអាចផ្ដល់កិត្តិយសជួយគ្រួសារជួយលើកស្ទួយជីវភាពគ្រួសារក្លាយជាបុត្រាបុត្រីមានសមត្ថភាពដើម្បីបំរើជីវិតគ្រួសារហើយបំរើសង្គមជាតិនេះជាការរំពឹងទុករបស់ម្ដាយពុកម្ដាយខ្ញុំឈប់លក់ស្វាយហើយឈប់ហើយ